ទូមគ្រប់អញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តព្រះសារិបុត្រជាអ្នកមានប្រាជ្ញាអង្អាចនឹងការប្រព្រឹត្តល្អក្រៃលែងព្រមទាំងមានការឆ្លៀសវៃជាកម្លាំងយ៉ាងសំខាន់របស់ព្រះមានព្រះភាកក្នុងការជួយប្រកាសព្រះធម្មវិន័យឲ្យផ្សព្វផ្សាយទៅក្នុងទីសានុទិសទើបមាននាមតាមដែលលោកបានទទួលការលើកតម្កើងថាព្រះធម្មសេនាបតីគូនឹងព្រះនាមព្រះមានព្រះភាកថាព្រះធម្មរាជាដោយមានសេចក្តីមួយវគ្គក្នុងបាលីសិលាសូត្រគម្ពីរមជ្ឈិមនិកាយមជ្ឈិមបណ្ណាសកៈមានសេចក្តីថាព្រះមានព្រះភាកប្រថាប់គង់ក្នុងអបណ្ណនិគមសិលព្រាមជាអាចារ្យបង្ហាត់មុនដល់មេនុ300នាក់បាននាំពួកមេនុទៅចូលគាល់ព្រះមានព្រះភាកពិចារណាឃើញមហាបុរេសៈលក្ខណៈ32ប្រការហើយបានក្រាបទូលចំពោះព្រះមានព្រះភាកជាម្ចាស់នឹងអរតនីឲ្យសារិទ្ធសម្បត្តិព្រះមានព្រះភិក្ខត្រាស់ឆ្លើយថាតថាគតជាព្រះរាជាក្នុងធរទ្រង់យ៉ាងធម្មចក្រឲ្យប្រព្រឹត្តទៅជាចក្រដែលគ្មានអ្នកណាអាចឲ្យប្រព្រឹត្តទៅបានសិលព្រាមក្រាបទូលសួរដល់មេតបធរដែលជាគូនឹងព្រះធម្មរាជាព្រះមានព្រះភិក្ខទ្រង់ចង្អុលទៅសារិបុត្រជាធម្មសេនាបតីម្យ៉ាងទៀតបើប្រៀបព្រះពុទ្ធសាសនាជាកងទ័ពក៏ហៅបានថាកងទ័ពធរព្រះមានព្រះភាកទ្រង់តាំងនៅក្នុងឋានៈជាកំពូលទ័ពធរព្រះសារិបុត្តទេជាមេទ័ពធរព្រះសារិបុត្តទេមានការចាប់អារម្មណ៍ទាក់ទងនឹងហេតុដែលធ្វើឲ្យព្រះពុទ្ធសាសនាតាំងនៅយូរនឹងមិនយូររហូតដល់ការក្រាបទូលព្រះមានព្រះភាកដើម្បីឲ្យទ្រង់បញ្ញត្តិសិក្ខាបទសម្រាប់ប្រើជាធម្មនុញ្ញគឺក្រិតក្រមយ៉ាងខ្ពង់ខ្ពស់របស់ព្រះពុទ្ធសាសនាដោយលោកបំណងល្អចង់ឲ្យព្រះពុទ្ធសាសនាតាំងនៅអកាលយូរមិនសាបសូន្យមិនអន្តរធានទៅរហ័សពេកដូចមានគោលចារឹកទុកក្នុងបាលីគម្ពីរមហាវិភាំងព្រះវិន័យបិដកបឋមភាគនៃវេរញ្ញកម្មបញ្ជាក់ថាសម័យកាលព្រះមានព្រះភាកប្រថាប់គង់នៅក្នុងដែនវេរញ្ញាគ្រានោះព្រះសារិបុត្តទេទៅពួនសំងំក្នុងទីស្ងាត់ចិត្តរបស់លោកមានបរិវិតកថាព្រះពុទ្ធសាសនារបស់ព្រះពុទ្ធជាម្ចាស់អង្គណាតាំងនៅមិនយូរនិងរបស់ព្រះពុទ្ធអង្គណាតាំងនៅយូរលោកដល់វេលារសៀលលោកចេញចាកទីស្ងាត់ទៅគាល់ព្រះមានព្រះភាកថ្វាយបង្គំហើយអង្គុយនៅក្នុងទីដ៏សមគួរមួយហើយក្រាបទូលសួរថាបបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទៅពួនសំងំក្នុងទីស្ងាត់មួយចិត្តរបស់ខ្ញុំព្រះអង្គមានបរិវិតកថាសាសនារបស់ព្រះពុទ្ធជាម្ចាស់ទាំងឡាយរបស់ព្រះពុទ្ធអង្គណាណោះតាំងនៅមិនបានជួររបស់ព្រះពុទ្ធព្រះអង្គណាណោតាំងនៅបាត់យូព្រះអង្គព្រះមានព្រះភិក្ខុត្រាស់តបថាមនាលសារិបុត្រព្រះពុទ្ធសាសនារបស់ព្រះវិបស្សីសម្ពុទ្ធព្រះសិក្ខីសម្ពុទ្ធនិងព្រះវេសភូសម្ពុទ្ធតាំងនៅមិនបានយូព្រះពុទ្ធសាសនារបស់ព្រះកកុសន្ធោសម្ពុទ្ធព្រះក
ោណាកិមនោសម្ពុទ្ធនិងព្រះកស្សបៈសម្ពុទ្ធតាំងនៅបានជូរព្រះសារិពុទ្ធទេក្រាបទូលសួររកមូលហេតុថាបបិទ្ធព្រះមានព្រះភិយហេតុអ្វីបច្ច័យអ្វីឲ្យព្រះពុទ្ធសាសនារបស់ព្រះវិបស្សីសម្ពុទ្ធព្រះសិក្ខីសម្ពុទ្ធនិងព្រះវេសភូសម្ពុទ្ធតាំងនៅមិនបានជូរព្រះអង្គព្រះមានព្រះភិយត្រាស់ឆ្លើយថាមនាលសារិពុទ្ធព្រះវិបស្សីព្រះសិក្ខីព្រះវេសភូសម្ពុទ្ធទ្រង់ខ្វល់ខ្វាយតិចក្នុងការសំដែងធម៌ដោយពុស្ដាដល់សាវកទាំងឡាយម្យ៉ាងទៀតសុត្តកេជៈវេយាករណៈគាថាឧទានអេតិវុតកៈជាដកអភូតធរវេទលៈរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ទាំង3ព្រះអង្គមានតិចសិក្ខាបទក៏ទ្រង់មិនបានបញ្ញត្តិបាទេមកក៏ទ្រង់មិនបានសំដែងដល់សាវកទាំងឡាយកាលព្រះសម្មាសម្ពុទ្ធទាំងនោះនឹងពួកសាវកដែលត្រាស់ដឹងតាមអន្តរធានទៅហើយពួកសាវកដែលមកក្នុងខាងក្រោយដែលមាននាមមានកូតមានជាតិផ្សេងៗគ្នាចេញបួសអំពីត្រកូលផ្សេងគ្នាធ្វើឲ្យព្រះសាសនានោះអន្តរធានទៅដោយរហ័សមនាសារិបុត្រផ្កាឈើពណ៌ផ្សេងៗដែលបុគ្គលកូតទុកលើបន្ទះក្តារមិនទាន់បានដោតក្រងដោយអំបោះខ្យល់រមែងផាត់ឲ្យការទាំងនោះខ្ចាត់ខ្ចាយទៅបានសេចក្តីនោះព្រោះហេតុអ្វីព្រោះបុគ្គលមិនបានចងដោយអំបោះយ៉ាងណាមិញព្រោះព្រះសម្មាសម្ពុទ្ធទាំងនោះនិងពួកព្រះសាវកដែលត្រាស់ដឹងតាមអន្តរធានទៅហើយពួកសាវកដែលមានមកខាងក្រោយមាននាមមានកូនមានជាតិផ្សេងគ្នាចេញបុះអំពីត្រកូលផ្សេងគ្នាទើបធ្វើឲ្យព្រះសាសនានោះអន្តរធានទៅដោយឆាប់រហ័សក៏ដូចនោះដែរព្រោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ទាំងនោះទ្រង់ខ្វល់ខ្វាយតិចក្នុងការកំណត់មើលចិត្តរបស់សាវកទាំងឡាយដោយព្រះតីហើយទ្រង់ទូលមានសាវកទាំងឡាយមនាលសារិពុទ្ធដូចជាសម័យមួយព្រះវេសភូអរហន្តសម្មាសម្ពុទ្ធជាម្ចាស់គង់នៅក្នុងដងព្រៃដែលគួរឲ្យខ្លាចមួយទ្រង់កំណត់មើលចិត្តរបស់ភិក្ខុសង្ឃដោយព្រះតីហើយទ្រង់ទូលមានភិក្ខុសង្ឃប្រមាណ 1,000 រូបថាពួកអ្នកចូលត្រិះរិះយ៉ាងនេះកុំត្រិះរិះយ៉ាងនោះចូលធ្វើទុកក្នុងចិត្តយ៉ាងនេះកុំធ្វើទុកក្នុងចិត្តយ៉ាងនោះចូលលះចំណែកនេះចូលចូលដល់ចំណែកនេះដូច្នេះចិត្តរបស់ភិក្ខុសង្ឃប្រមាណ 1,000 រូបដែលព្រះវេសភូអរហន្តសម្មាសម្ពុទ្ធទ្រង់ទូលមានយ៉ាងនោះក៏រួចផុតចាកអាសវៈទាំងឡាយព្រោះមិនប្រកាន់មាំមនាលសារិពុទ្ធនេះឯងជាហេតុជាបច្ច័យឲ្យព្រះសាសនារបស់ព្រះវិបស្សីព្រះសិក្ខីព្រះវេសភូសម្ពុទ្ធតាំងនៅមិនបានជូរព្រះសារិពុទ្ធទេក្រាបទូលសួរតទៅទៀតថាអ្វីជាហេតុនិងជាបច្ច័យឲ្យព្រះសាសនារបស់ព្រះកកុសន្ធោព្រះកោណាកិមនៈនិងព្រះកស្សបៈសម្ពុទ្ធតាំងនៅបានជូរព្រះអង្គព្រះមានព្រះភិយត្រាស់តបថាមនាលសារិពុទ្ធព្រះកកុសន្ធោព្រះកោណាកិមនៈនិងព្រះកស្សបៈសម្ពុទ្ធទ្រង់មិនបានខ្វាយខ្វល់តិចក្នុងការសំដែងធម៌ដោយពុស្ដាដល់សាវកទាំងឡាយម្យ៉ាងទៀតសុត្តកេយៈ
វិយាករណៈគាថាឧទានអតិឧតកៈជាដកអភូតធម៌វេទលៈរបស់ព្រះសម្ពុទ្ធទាំង3ព្រះអង្គនោះសម្ដែងច្រើនថែមទាំងព្រះសម្ពុទ្ធជាម្ចាស់ទាំង3ព្រះអង្គទ្រង់បានត្រាស់បញ្ញត្តិសិក្ខាបទទ្រង់បានសម្ដែងបាតិមោកដល់សាវកទាំងឡាយផងកាលព្រះសម្ពុទ្ធទាំងនោះនិងព្រះសាវកទាំងឡាយដែលត្រាស់ដឹងតាមបរិនិព្វានទៅពួកសាវកដែលមានមកខាងក្រោយមាននាមមានកូនមានជាតិផ្សេងគ្នាចេញបួសអំពីត្រកូលផ្សេងគ្នាទើបរក្សាព្រះសាសនានុទុកបានអស់កលយូរអង្វែងមនាលសារិបុត្រផ្កាឈើលាក់មនាលសារិបុត្រនេះឯងជាហេតុជាបច្ច័យឲ្យព្រះសាសនារបស់ព្រះកកុសន្ធោព្រះកោណាគមនោនិងព្រះកស្សបៈសម្ពុទ្ធតាំងនៅបានជូរលំដាប់តអំពីនោះព្រះសារិបុត្រតេធេក្រោកចាកអាសនៈដណ្ដប់ចីវរឈៀងស្មាម្ខាងប្រណម្យអញ្ជលីឡើងក្រាបទូលថាបើពិតព្រះមានព្រះភិក្ខុដល់ចម្រើនដល់ពេលសំគួរព្រះមានព្រះភិក្ខុទ្រង់បញ្ញត្តិសិក្ខាបទនិងទ្រង់សតែងបដិមោកដល់សាវកទាំងឡាយដែលជាហេតុឲ្យព្រះសាសនានេះតាំងនៅបានយូរព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ថាមនាលសារិបុត្រចូលរងចាំសិនចូលបងអង្គសិនតថាគតជាអ្នកស្គាល់កាលវេលាក្នុងការគួរនឹងធ្វើយ៉ាងនោះតថាគតមិនទាន់បញ្ញត្តិសិក្ខាបទមិនទាន់សម្ដែងបាតិមោកដល់សាវកទាំងឡាយក្នុងកាលដែលធម៌ជាទីតាំងនៃអសវៈពួកខ្លះមិនទាន់ប្រកាសឡើងដល់សំក្នុងសាសនានេះលោកកាលណាធម៌ជាទីតាំងនៃអសវៈពួកខ្លះប្រកាសឡើងដល់សំក្នុងសាសនានេះកាលនោះព្រះសាស្តាទើបទ្រង់បញ្ញត្តិសិក្ខាបទនិងសម្ដែងបាតិមោកដល់សាវកទាំងឡាយដើម្បីកំចាត់នូវធម៌ដែលជាទីតាំងនៃអសវៈទាំងនោះនោះឯងធម៌ដែលជាទីតាំងនៃអសវៈពួកខ្លះមិនទាន់ប្រកាសឡើងដល់សំក្នុងសាសនានេះអស់កាលដែលសំមិនទាន់ចម្រើនច្រើនដោយភិក្ខុជាធិរៈលោកកាលណាសំចម្រើនច្រើនដោយភិក្ខុជាធិរៈហើយឯធម៌ដែលជាទីតាំងនៃអសវៈពួកខ្លះរមែងប្រកាសឡើងដល់សំក្នុងសាសនានេះកាលនោះឯងតថាគតក៏នឹងទ្រង់បញ្ញត្តិសិក្ខាបទនិងទ្រង់សម្ដែងបាតិមោកដល់សាវកទាំងឡាយដើម្បីកំចាត់បងធម៌ដែលជាទីតាំងនៃអសវៈទាំងនោះធម៌ដែលជាទីតាំងលៈដល់សំដែលមិនទាន់ចម្រើនច្រើនដោយការផ្សព្វផ្សាយដល់សំដែលមិនទាន់បរិបូរដោយលៀបសក្ការៈមនាលសារិបុត្រពេលនេះភិក្ខុសង្ឃមិនទាន់មានចម្រុងចម្រាស់មិនទាន់មានទោសនៅប្រះចាកសេចក្តីសៅមងមានសេចក្តីបរិសុទ្ធភរផង់តាំងនៅក្នុងគុណព្រោះបណ្ដាភិក្ខុ500រូបនេះភិក្ខុដែលត្រួតប្រងគុណយ៉ាងទៀបក៏ជាព្រះសត្តាបានជាអ្នកមានការមិនធ្លាក់ចុះជាធម្មតាជាអ្នកមានកតិទៀងទាត់តែនឹងបានត្រាស់ដឹងក្នុងអនាគតកាលមានសេចក្តីអធិប្បាយព្រះពុទ្ធតម្រាស់ខាត់ព្រះសារិបុត្តធេដែលក្រាបទូលឲ្យព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់បញ្ញត្តិសិក្ខាបទនឹងទ្រង់សម្ដែងព្រះបាតិមោកដល់សាវកទាំងឡាយដោយប្រកាសក្នុងអត្ថកថាគម្ពីរបឋមសមន្តបាសាទិកាអធិប្បាយបាលីព្រះវិន័យបេដកបញ្ជាក់ថា
ពាក្យដែលពោលក្នុងបាលីថាព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ទាំងនោះតាំងនៅមិនបានយូរគឺតាំងនៅត្រឹមមួយរយៈព្រះជន្មាយុរបស់ព្រះពុទ្ធជាម្ចាស់ទាំងនោះប៉ុណ្ណោះឯព្រះជន្មាយុរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ទាំងនោះមានផ្សេងផ្សេងគ្នាដូច្នេះគឺព្រះវុបស័យសម្ពុទ្ធជាម្ចាស់មានប្រជញ្ញ80000ឆ្នាំអាយុរបស់សាវកដំបូងក៏ស្មើនឹងព្រះជន្មាយុរបស់ព្រះវុបស័យសម្ពុទ្ធព្រះសាសនារបស់ព្រះអង្គតាំងនៅត្រឹមតែអាយុរបស់សាវកចុងក្រោយប៉ុណ្ណោះព្រះសិក្ខាសម្ពុទ្ធមានព្រះជន្មាយុ70000ឆ្នាំសាវកទាំងឡាយជាដំបូងរបស់ព្រះអង្គក៏មានអាយុប្រមាណប៉ុណ្ណោះដូចគ្នាព្រះសាសនារបស់ព្រះអង្គតាំងនៅត្រឹមតែអាយុរបស់សាវកចុងក្រោយប៉ុណ្ណោះព្រះវេសភូសម្ពុទ្ធជាម្ចាស់មានព្រះជន្មាយុ60000ឆ្នាំព្រះសាសនារបស់ព្រះអង្គតាំងនៅត្រឹមតែអាយុរបស់សាវកដែលត្រាស់ដឹងចុងក្រោយគេប៉ុណ្ណោះសាវកដំបូងមានអាយុស្មើនឹងព្រះអង្គប៉ុណ្ណោះឯងចំណែកព្រះកកុសន្ធោមានព្រះជន្មាយុ40000ឆ្នាំព្រះកោណាគមនោមានព្រះជន្មាយុ30000ឆ្នាំព្រះកស្សបៈមានព្រះជន្មាយុ20000ឆ្នាំព្រះសាវករបស់ព្រះពុទ្ធជាម្ចាស់ទាំង3ព្រះអង្គមានច្រើនយុគសម័យព្រះសាសនារបស់ព្រះពុទ្ធទាំង3ព្រះអង្គនោះទើបតាំងនៅបានយូរសេចក្តីដែលព្រះមានព្រះភិក្ខុរបស់យើងទាំងឡាយទ្រង់មិនទាន់បញ្ញត្តិសិក្ខាបទក្នុងកាលដែលនៅមិនទាន់មានហេតុនោះព្រោះព្រះអង្គទ្រង់ការពារកតេដៀលដែលនឹងកើតអំពីមនុស្សទាំងឡាយថាការសាវកតាំងនៅជាប្រក្រតីហេតុអ្វីព្រះសមណគោតមក៏ទ្រង់បញ្ញត្តិសិក្ខាបទការទ្រង់បញ្ញត្តិសិក្ខាបទមុនមានហេតុការរមែងជាទោសដោយការដាក់ថ្នាំដល់បុគ្គលដែលមិនទាន់ឈឺដូច្នោះបើពេលណាហើយអ្នកដែលមិនទាន់កើតបុសមកប្រាប់ថាបុសធំនឹងកើតឡើងក្នុងរាងកាយរបស់អ្នកត្រង់នេះអ្នកចូលប្រញាប់ព្យាបាលក្នុងកាលឥឡូវនេះកាលអ្នកនោះព្រមឲ្យព្យាបាលពេទ្យល្ងងនោះក៏វះរាងកាយត្រង់នោះហើយនាំលោហិតចេញទៅនោះវាហើយពេទ្យនោះក៏ទារថ្លៃអំពីអ្នកនោះអ្នកនោះក៏នឹងជំទាស់ថាតើលោកបានព្យាបាលជំងឺអ្វីរបស់ខ្ញុំមានតែធ្វើឲ្យខ្ញុំកើតទុក្ខធ្វើឲ្យលោហិតរបស់ខ្ញុំអស់ទៅតែប៉ុណ្ណោះដូច្នេះយ៉ាងណាមិញកាលពួកសាវកមិនទាន់មានកំហុសបើប្រពុតទ្រង់បញ្ញត្តិសិក្ខាបទឡើងក៏នឹងបានទទួលការជំទាស់តែដៀលដូច្នោះលុះត្រាតែពួកសាវកមានកំហុសកើតឡើងហើយទើបប្រពុតទ្រង់បញ្ញត្តិសិក្ខាបទឡើងប្រៀបដោយការរោគកើតឡើងហើយទើបគ្រូពេទ្យឆ្លាតដាក់ថ្នាំព្យាបាលជំងឺដូច្នោះកតិគុណរបស់ព្រះសារិបុត្រទថេរដូចជាកតិគុណព្រះរាជអរោរបស់ស្ដេចចក្រពត្តិដែលមានប្រកាសមកក្នុងបាលីគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាតនៃអនុវត្តនសូត្រនិងក្នុងអត្ថកថាគម្ពីរមនោរថបុរណីបញ្ជាក់ថាព្រះមានព្រះភិក្ខុទ្រង់បានសម្ដែងទុកថាមនាលភិក្ខុទាំងឡាយព្រះរាជអរោច្បងរបស់ស្ដេចចក្រពត្តិប្រកបដោយគុណ5ប្រការរមែងធ្វើឲ្យចាក់ដែលព្រះរាជបិតាទ្រង់ឲ្យប្រព្រឹត្តទៅហើយឲ្យប្រព្រឹត្តទៅតាមបានដោយធម៌ចក្ររតនៈនោះរមែងជាចក្រដែលមិនមានអ្នកជាសឹកសត្រូវណាណាតតុលបានឡើយគុណសម្បត្តិ5ប្រការ
នោះគឺព្រះរាជអរោច្បងរបស់ស្ដេចចក្រពត្តិទ្រង់ជាអ្នកប្រាជ្ញ1អដ្ឋញ្ញូស្គាល់អានបានដល់រមែងទ្រង់ជ្រាបប្រយោជន៍របស់រាជការត្រូវធ្វើឲ្យប្រជាជនត្រជាក់ដោយសង្កហវត្ថុ4 2ធម្មញ្ញូស្គាល់ធម៌បានដល់រមែងទ្រង់ជ្រាបធម៌និងច្បាប់ប្រពៃណីនៃព្រះរាជាទាំងឡាយក្នុងកាលមុនហើយតាំងនៅក្នុងទស្សពិតរាជធម៌3មត្តញ្ញូស្គាល់ប្រមាណបានដល់រមែងទ្រង់ជ្រាបក្នុងការដាក់ទោសឬក្នុងការប្រើកម្លាំងនិងស្គាល់ក្នុងការទទួលរាជពលីបានដល់ការប្រមូលពន្ធអាករមិនឲ្យប្រជាជនក្តៅក្រហាយ4កាលញ្ញូស្គាល់កាលបានដល់រមែងទ្រង់ជ្រាបកាលសោយរាជសុខកាលធ្វើការវិនិច្ឆ័យកាលស្ដេចយាងសួរសុខទុក្ខតាមជនបទ5បរិសញ្ញូស្គាល់បរិស័ទបានដល់រមែងទ្រង់ជ្រាបថានេះជាខត្តយៈបរិស័ទនេះជាព្រាហ្មណៈបរិស័ទនេះជាវេស្សបរិស័ទពួកឈ្មួញនេះជាសូទ្របរិស័ទនេះជាសមណៈបរិស័ទគឺស្គាល់កិរិយាអាការៈការនិយាយការធ្វើចំពោះប្រជុំជនថាដូចម្ដេចទើបលមមនឹងបរិស័ទនោះនោះមនាលភិក្ខុទាំងឡាយព្រះរាជអរោចច្បងរបស់ស្ដេចចក្រពត្តិទ្រង់ធ្វើឲ្យចាក់ដែលព្រះរាជបិតាទ្រង់ឲ្យប្រព្រឹត្តទៅហើយឲ្យប្រព្រឹត្តទៅតាមដោយធម៌ពិតយ៉ាងណាមិញមនាលភិក្ខុទាំងឡាយព្រះសារីបុត្រប្រកបដោយធម៌5ប្រការក៏ដូចនោះដែរគឺសារីបុត្ររមែងញាងធម្មចក្រដ៏ប្រសើរដែលតថាគតឲ្យប្រព្រឹត្តទៅហើយឲ្យប្រព្រឹត្តទៅតាមដោយត្រឹមត្រូវធម្មចក្រនោះរមែងមិនមានសមណៈព្រាមទេពតាមារព្រំអ្នកណាមួយក្នុងលោកនឹងរារាំងបានឡើយធម៌5ប្រការនោះតើដូចម្ដេចគឺសារិបុត្រជាអ្នកឆ្លាតតែស្គាល់1អដ្ឋញ្ញូស្គាល់អានបានដល់ស្គាល់ប្រយោជន៍5ប្រការបានដល់1វត្ថុដែលកើតឡើងដោយអាស្រ័យហេតុបច្ច័យ2និព្វាន3អត្តន័យនៃពាក្យពេចន៍4វិបាក5កិរិយា2ធម្មញ្ញូស្គាល់ធម៌បានដល់ស្គាល់ធម៌5ប្រការគឺ1ធម៌ដែលជាបច្ច័យ2អរិយមគ្គ3បាលីពុទ្ធវចនៈ4កុសល5អកុសល3មត្តញ្ញូស្គាល់ប្រមាណបានដល់ស្គាល់ប្រមាណក្នុងការទទួលនិងការបរិភោគបច្ច័យ4គឺគ្រឿងស្លៀកដណ្ដប់អាហារបណ្ឌបាតទីសេនាសនៈថ្នាំកែរោគ4កាលញ្ញូស្គាល់កាលបានដល់ស្គាល់កាលថាកាលនេះជាកាលគួរនៅក្នុងទីស្ងប់ស្ងាត់កាលនេះជាការចូលសមាបត្តិកាលនេះជាការសម្ដែងធម៌កាលនេះជាការចារឹកទៅតាមជនបទ5បរិសញ្ញូស្គាល់បរិស័ទបានដល់ស្គាល់ថានេះជាខត្តយៈបរិស័ទនេះជាព្រាហ្មណៈបរិស័ទនេះជាកហបតីបរិស័ទនេះជាសមណៈបរិស័ទការដឹងកិរិយាអាការៈការនិយាយការធ្វើចំពោះប្រជុំជនថាធ្វើដោយម្ដេចទើបសមល្មមនឹងបរិស័ទនោះនោះការបដិបត្តិល្អរបស់ព្រះសារិបុត្រដែលបានទទួលព្រះពុទ្ធតម្រាស់សរសើរថាដូចជាម្ដាយអ្នកឲ្យកំណើតបុត្រ
ដោយមានសម្ដែងទុកក្នុងបាលីសច្ចវិភង្គសូត្រនៃគម្ពីរមជ្ឈិមនិកាយឧបរិបណ្ណាសិកៈសម្ដែងអំពីព្រះមានព្រះភិក្ខុត្រាស់សរសើរព្រះសារិបុត្តទេនិងព្រះមហាមោគ្គលានទេថាសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់នៅអេសេបតនៈមគតិយវ័នក្បែរក្រុងពិរិណសីត្រាស់រៀបរាប់អំពីព្រះអង្គសម្ដែងធម្មចក្រគឺព្រះធម្មទេសនាក្នុងព្រៃអេសេបតនៈមគតិយវ័នដែលសមណព្រាហ្មណ៍ទេពតាមីព្រំឬអ្នកណាមួយក្នុងលោកមិនអាចរារាំងបានហើយត្រាស់ណែនាំឲ្យភិក្ខុទាំងឡាយគប់រោគព្រះសារិបុត្រនិងព្រះមុគលានដែលជាបណ្ឌិតជាអ្នកអនុគ្រោះដល់មិត្តសព្រហ្មចារីភិក្ខុផងគ្នាត្រាស់ព្រៀបប្រដូចព្រះសារិបុត្រទៅនឹងមេដានអ្នកឲ្យកំណើតព្រះមុគលានដូចជាមេដោះព្រះសារិបុត្រជាអ្នកណែនាំឲ្យតាំងនៅក្នុងសោតាបត្តិផលព្រះមុគលានក៏ណែនាំឲ្យតាំងនៅក្នុងមគ្គផលខ្ពស់ឡើងខ្ពស់ឡើងនិងព្រះសារិបុត្រជាអ្នកអាចអធិប្បាយអរិយសច្ច4ដោយពុស្ដាបានលោកព្រះមានព្រះភិក្ខុត្រាស់ដូច្នេះហើយទើបទ្រង់ក្រោកឡើងយាងចូលទៅកាន់ព្រះវិហារឯព្រះសារិបុត្រក៏សម្ដែងធម៌ដល់ភិក្ខុទាំងឡាយដោយបានអធិប្បាយអរិយសច្ច4ឲ្យស្ដាប់យ៉ាងពុស្ដាមានព្រះពុទ្ធវចនៈត្រាស់សរសើរព្រះសារិបុត្រទេថាជាបុគ្គលឯកផ្នែកចំដែងធម្មចក្របានត្រូវតាមព្រះពុទ្ធបំណងក្នុងបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតនៃបុគ្គលវៈដោយព្រះមានព្រះភិក្ខុត្រាស់លើកដំកើងសមត្ថភាពរបស់លោកថាជាបុគ្គលឯកមានសេចក្តីថាម្នាលភិក្ខុទាំងឡាយតថាគតពិចារណាមើលមិនឃើញបុគ្គលណាម្នាក់ដែលជាអ្នកប្រកាសធម្មចក្រដ៏ប្រសើរដែលតថាគតប្រកាសទុកហើយឲ្យបានល្អស្មើតថាគតដោយសារិបុត្រមនីយភិក្ខុទាំងឡាយសារិបុត្ររមែងប្រកាសធម្មចក្រដ៏ប្រសើរដែលតថាគតប្រកាសទុកហើយបានល្អដូចជាតថាគតដែរកតិគុណជាអច្ឆរិយៈផ្នែកមានសមត្ថភាពពិសេសមួយដែលធ្វើឲ្យលោកបានទទួលការតែងតាំងមានចរិតប្រកបក្នុងបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតតាមដែលព្រះមានព្រះភិក្ខុទ្រង់តែងតាំងឯតតគៈដល់សារិបុត្រថាមនីលភិក្ខុទាំងឡាយសារិបុត្រកំពូលជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតខាងមានបញ្ញាច្រើនភាវៈជាអ្នកមានបញ្ញាលើសលប់របស់ព្រះសារិបុត្រទេក្រៅពីព្រះមានព្រះភិក្ខុបានទ្រង់ប្រកាសលោកឲ្យជាឯតតគៈហើយថែមទាំងបានត្រាស់សរសើរលោកក្នុងផ្នែកជាអ្នកមានបញ្ញាច្រើននៃទៀតដោយមានចរិតទុកក្នុងបាលីគម្ពីរមជ្ឈិមនិកាយឧបរិបណ្ណាសិកៈនៃអនុបត្តវៈក្នុងអនុបត្តិសូត្រដែលសម្ដែងដោយលំដាប់បទប៉ុន្តែនឹងលើកមកត្រឹមតែចំណែកខ្លះបញ្ជាក់ថាសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់នៅវត្តចេតពនមហាវិហារជាអារាមរបស់អនាថបណ្ឌិកសេដ្ឋីកសាងក្បែរក្រុងសាវត្ថីក្នុងគ្រានោះព្រះមានព្រះភិក្ខុត្រាស់ឲ្យភិក្ខុទាំងឡាយស្ដាប់ថាមនីលភិក្ខុទាំងឡាយសារិបុត្រជាបណ្ឌិតជាអ្នកមានបញ្ញាច្រើនជាអ្នកមានបញ្ញាក្រាស់ជាអ្នកមានបញ្ញាវាងវៃជាអ្នកមានបញ្ញារហ័សជាអ្នកមានបញ្ញាមុតស្រួយជាអ្នកមានបញ្ញាទំលាយកិលេសបាន
មនាលភិក្ខុទាំងឡាយសារិបុត្រឃើញច្បាស់ធម៌តាមលំដាប់បន់បានក្នុងការមួយរំពេចប៉ុណ្ណោះហើយព្រះមានព្រះភិក្ខុបានត្រាស់សរសើរព្រះសារិបុត្រផ្នែកខាងចូលរូបវិញ្ញាណ4និងអរូបវិញ្ញាណទាំងការកំណត់ដឹងសភាវៈដែលជារូបនិងអរូបមកជាអារម្មណ៍ថាលោកចូលទៅតាមលំដាប់នៃឈានហើយអាចកំណត់ដឹងធម៌តាមលំដាប់ផ្នែកឈានទាំងដឹងច្បាស់នៅការកើតឡើងការតាំងនៅការអស់ទៅនៃធម៌ទាំងនោះរហូតបានទទួលការសរសើរថាជាអ្នកស្ទាត់ជំនាញដល់នៅការសម្រេចក្នុងអរិយសិលអរិយសមាធិអរិយបញ្ញាអរិយវិមុតមនាលភិក្ខុទាំងឡាយបុគ្គលកាលពោលដោយប្រពៃគប្បីពោលសរសើរភិក្ខុជាបុត្ររបស់ព្រះពុទ្ធជាអរោរបស់ព្រះមានព្រះភិក្ខុកើតអំពីព្រះអរបស់ព្រះមានព្រះភិក្ខុកើតអំពីធម៌អ្នកដែលធម៌និមិត្តជាធម្មទេយ ियत មិនជាទេយ ियत របស់អាមិសភិក្ខុរូបនោះគឺសារិបុត្រនេះឯងមនាលភិក្ខុទាំងឡាយសារិបុត្ររមែងប្រកាសធម្មចក្រឲ្យប្រព្រឹត្តទៅតាមដោយប្រពៃបានដោយតថាគតឲ្យប្រព្រឹត្តទៅហើយកាលព្រះមានព្រះភិក្ខុបានត្រាស់ដូច្នេះហើយភិក្ខុទាំងនោះក៏សម្ដែងសេចក្តីត្រេកអររីករាយចំពោះព្រះពុទ្ធតម្រាស់ដែលត្រាស់សរសើរនោះភិក្ខុជាអ្នកមានបញ្ញារបស់ព្រះសារិបុត្រទេដែលព្រះពុទ្ធត្រាស់សរសើរថាវាព្រះសម្មាសម្ពុទ្ធជាម្ចាស់ចេញហើយមិនមានអ្នកណានឹងមានសមត្ថភាពប្រៀបផ្ទឹមបញ្ញារបស់ព្រះសារិបុត្រទេបានឡើយដោយមានរឿងតាក់ទងនឹងការរាប់ដំណក់ទឹកភ្លៀងដែលមានចារក្នុងអត្ថកថាគម្ពីរធម្មបទនៃពុទ្ធវគ្គក្នុងរឿងយមកបរិហារយៈបញ្ជាក់ថាព្រះសារិបុត្របានឈរនៅចំពោះព្រះភ័ក្ត្រព្រះសាស្តាបន្លឺសិហនេថាបបិទ្ធព្រះមានព្រះភ័ក្ត្រកាលភ្លៀងធ្លាក់រហូតកាប់គាត់ដែរខ្ញុំព្រះអង្គក៏ឯរាប់កិនេបានថាភ្លៀងធ្លាក់ក្នុងមហាសមុទ្រប៉ុណ្ណេះដំណក់ធ្លាក់លើផែនដីប៉ុណ្ណោះលើកំពូលភ្នំប៉ុណ្ណោះដំណក់ព្រះបរមសាស្តាត្រាស់នឹងសារិបុត្រទេថាមនាលសារិបុត្រតថាគតក៏ដឹងថាអ្នកអាចរាប់ដំណក់គ្រប់ភ្លៀងបានក្នុងអត្ថកថារឿងសកទេវរេថាសាវកទាំងឡាយមានព្រះសារិបុត្រជាដើមដែលប្រកបដោយបញ្ញាដែលអាចរាប់ដំណក់ទឹកភ្លៀងបានក្នុងការភ្លៀងធ្លាក់រហូតទូទាំងផែនដីម្យ៉ាងទៀតសេចក្តីឧបមាដែលនឹងនាំមកប្រៀបធៀបក្នុងបញ្ញារបស់ព្រះសារិបុត្រមិនមានព្រោះដូច្នោះទើបលោកក្រាបទូលថាខ្សាច់ក្នុងស្ទឹងគង្គានឹងអស់ទៅទឹកក្នុងមហាសមុទ្រនឹងរីងស្ងួតហួតហែងទៅដីក្នុងផែនដីនឹងអស់ទៅការឆ្លើយបញ្ហាដោយការដឹងរបស់ខ្ញុំព្រះអង្គនៅមិនទាន់អស់ឡើយមានសេចក្តីអធិប្បាយពាក្យពេចន៍របស់ព្រះថេរវៈនេះថាការលោកដោះស្រាយបញ្ហាមួយនេះចប់ហើយបុគ្គលនឹងដាក់ខ្សាច់មួយគ្រាប់ឬដំណក់ទឹកមួយដំណក់ឬដីមួយដុំតូចចុះទៅសូម្បីលោកដោះស្រាយបញ្ហារាប់រយរាប់ពាន់ឬរាប់សែនបញ្ហាបុគ្គលនឹងដាក់ខ្សាច់យ៉ាងណាមួយមានខ្សាច់ជាដើមក្នុងទន្លេគង្គាមួយបញ្ហាមួយគ្រាប់មួយគ្រាប់វត្ថុកិរណីទាំងឡាយមានខ្សាច់តែនៅក្នុងទន្លេគង្គាជាដើមគប្បីអស់ទៅដោយរហ័សជាងការឆ្លើយបញ្ហារបស់លោកគឺវត្ថុផ្សេងផ្សេងដែលនាំមកធ្វើជាខ្នាច់នឹងអស់ទៅហើយតែការឆ្លើយបញ្ហារបស់លោកមិនទាន់អស់ទៅទេគោលធម៌ដែលជាគុណសម្រាប់ធ្វើនីតិជាទូតគឺជាអ្នកនាំសេចក្តីទៅប្រាប់ដល់ផ្នែកទាំងពីរមានក្នុងខ្លួនរបស់ព្រះសារិបុត្រទេ
ដែលមានពោលក្នុងព្រះបាលីទូតសូត្រគម្ពីរអង្គុត្តរនិកាយអត្ថកនិបាតបញ្ជាក់ថាព្រះមានព្រះភិយត្រាស់សរសើរព្រះសារិបុត្រថាមានគុណសម្បត្តិផ្នែកអ្នកការទូតគឺជាអ្នកប្រកបដោយអង្គ8ប្រការសមគួរដល់ការធ្វើជាទូត1ចេះទទួលស្ដាប់ដោយខ្លួនឯង2ចេះញ៉ាំងអ្នកដទៃឲ្យព្រមស្ដាប់ខ្លួន3រៀនយកដោយល្អ4ចងចាំទុកបានល្អ5ជាអ្នកយល់ដឹងដោយល្អសត្វកិច្ចការ6ធ្វើឲ្យអ្នកដទៃបានដឹងផង7ឆ្លាតក្នុងអំពើដែលជាប្រយោជន៍និងមិនជាប្រយោជន៍8មិនបង្កការឈ្លោះវិវាទមានបដិភិណៈល្អលទ្ធផលការងាររបស់លោកដែលចាត់ទុកជាភ័ស្តុតាងតមកដល់ការសង្គាយនីជាបន្តបន្ទាប់គឺលោកបានប្រជុំព្រះសង្ឃបរិយាយធម៌ដែលសំខាន់សំខាន់ចែកជាវគ្គជាឃ្លាស្រួលក្នុងការចងចាំហៅថាសង្គីតិសូត្រចាត់ជាសង្គាយនីព្រះធម៌ក្នុងសម័យដែលព្រះពុទ្ធជាម្ចាស់ទ្រង់គង់ប្រជន្មឡើយតែជាការធ្វើដោយផ្ទាល់ខ្លួនមិនបានសូមញាត់អំពីព្រះសង្ឃមានសេចក្តីប្រកាសពុស្ដាក្នុងសង្គីតិសូត្រជាសូត្រទី33នៃទីឃនិកាយបាដិកវៈបញ្ជាក់ថាសម័យមួយព្រះមានព្រះភិយទ្រង់សម្រេចឥរិយាបថនៅក្នុងនគរបាវ៉ាក្នុងសន្តាគារឈ្មោះថាអុភតកៈរបស់ស្ដេចមូលៈទាំងឡាយក្នុងរាត្រីមួយទ្រង់សម្ដែងធម៌ដល់ស្ដេចមូលៈទាំងឡាយរហូតទល់យប់ជ្រៅព្រះអង្គទ្រង់រយខ្នងណាស់ទ្រង់បំណងនឹងទម្រាបខ្នងបន្តិចទើបប្រោះប្រទានវរោកាសឲ្យព្រះសារិបុត្រទទេសម្ដែងធម៌ដល់ព្រះសង្ឃជំនួសព្រះអង្គតទៅព្រះសារិបុត្របានឱកាសល្អដូច្នោះទើបប្រារព្ធរឿងនិគ្រន់វិវាទគ្នាជាមូលហេតុឲ្យព្រះសង្ឃទាំងពួងមើលជានិមិត្តហើយពោលថាអ្នកមានអាយុទាំងឡាយធម៌នេះឯងដែលព្រះមានព្រះភិយាជាម្ចាស់របស់យើងទាំងឡាយត្រាស់ទុកល្អហើយប្រកាសទុកល្អហើយជាគ្រឿងចិញ្ចាភូមិប្រព្រឹត្តទៅដើម្បីស្ងប់ប្រងប់ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ប្រកាសទុកល្អហើយអ្នកទាំងឡាយគប្បីចងក្រងមិនគប្បីវិវាទគ្នាដោយធន់នោះឲ្យព្រហ្មចរិយៈនេះតាំងនៅអស់កាលយូរដែលហេតុណាហេតុនោះឯងប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់ជនជាច្រើននាំមកនូវសេចក្តីសុខដល់ជនច្រើនដើម្បីអនុគ្រោះដល់សត្វលោកជាប្រយោជន៍សុខដល់មនុស្សនិងទេវតាទាំងឡាយហើយលោកចែកធាត់ទាំងឡាយចេញជាពួកពួករួមទាំងអស់10ពួកធំស្រួលដល់ការចងចាំនិងស្វាធ្យាយក្នុងមួយពួកមួយពួកមានគោលធម៌ជាពួកជាក្រុមហើយចែកចេញដោយពុស្ដាជាពួករាយទាំងអស់204ពួកមិនបានឈានកន្លងគ្នាលោកចងក្រងបានជារបៀបរៀបរយគួរឲ្យអស្ចារ្យដូចជានាំមកជាឧទាហរណ៍ក្នុងពួកទី1ថាសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា